នៅក្នុងវីដេអូនេះយើងអត់និយាយពីរឿងសរសេរកូដទេប៉ុន្តែយើងនិយាយអំពីដំណើរឆ្ពោះទៅកាន់ backend developer ឬក៏ API developer ដោយសារតែខ្ញុំសរសេរលើភាសា .NET ច្រើនអញ្ចឹងខ្ញុំណែនាំអ្នកទាំងអស់គ្នានៅក្នុងផ្លូវទៅកាន់ .NET developer API developer backend developer នៅក្នុង technology របស់ Microsoft ទី1អ្នកទាំងអស់គ្នាត្រូវការ download IDE មួយហើយ IDE ចុងក្រោយដែលគេប្រើគឺ Visual Studio Insider អ្នកទាំងអស់គ្នាឃើញ Visual Studio 2026 Insider បន្ទាប់ពីអ្នកទាំងអស់គ្នាមាន IDE រួចហើយអ្នកទាំងអស់គ្នាត្រូវការ.NET Core SDK ជាទូទៅវាមកជាមួយនឹង IDE រួចហើយអ្វីដែលខ្ញុំប្រាប់អ្នកទាំងអស់គ្នាគឺសុទ្ធតែជា latest version នេះគឺ .NET Core 10 អូខេបន្ទាប់ពីយើងមាន IDE យើងមាន .NET Core SDK យើងត្រូវចេះ database មួយទៀតដូច្នេះយើងត្រូវការ download Microsoft SQL Server 2025នេះក៏ជា latest version ដូចគ្នាដែរបន្ទាប់ពីយើងមានអ្វីៗគ្រប់គ្រាន់ហើយយើងត្រូវការមាន tool មួយដើម្បី testing គឺ Postman គឺជា tool ដែលគេនិយមប្រើជាងគេអញ្ចឹងមានតែប៉ុណ្្នឹងទេនៅក្នុងវីដេអូនេះជួបគ្នានៅក្នុងវីដេអូក្រោយទៀតអរគុណអ្នកទាំងអស់គ្នា